បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាតែនិយមតាមដានព័ត៌មានថ្មីៗនិងចម្រៀងដឹងផ្សេងៗតាមរយៈបណ្ដាសង្គមYouTube កណ្ដាលពេលនេះផងដែរនៅវត្តឡំមជុគ្នាសារជាថ្មីទៀតហើយជំនន់និងឆានែលមានយូររបស់ខ្ញុំបាទក៏សូមធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាហូចិត្តសង្សារពួកកែប្រច័ន្ទហូហេតពេកដើម្បីបញ្ជាក់ចិត្តស្មោះមានតែ ធ្វើបែបនេះបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាសូមជួយចែកស្ដាប់នេះមួយបាទសាប់ស្ក្រេបពីជានឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តបន្ទាប់ទៀតប្រចាំថ្ងៃការប្រពេលថ្មីថ្មីនៅក្នុងបណ្ដាសង្គម លើកខែបម៉ូតូខាងក្រោយដើម្បីបង្ហាញពីចិត្តស្មោះត្រង់ថាខ្លួនមិនមែនជាមនុស្សក្បត់ឬសាវានោះទេបើយោងទៅតាមព័ត៌មានក្នុងស្រុកមួយរបស់ឥណ្ឌូនេស៊ីបានដឹងថាមូលហេតុដែលជាចម្បងគឺដោយសារតែរាល់ពេលដែលបុរសម្នាក់នោះបើកម៉ូតូទៅណាមុខណាដោយឌុបអ្នកជិតខាងនៅពីក្រោយជាមនុស្សស្រីសង្សារបុរសរូបនោះ តែរោគរឿងប្រច័ណ្ឌថាបុរសនោះមានអ្នកថ្មីក្បត់ខ្លួន យ៉ាងដូច្នេះហើយដើម្បីបង្ហាញពីភាពបរិសុទ្ធរបស់ខ្លួនបុរសនោះ ក៏បានទៅរកជាងម៉ូតូដើម្បីដាំដេចគូលនៅពេញកែបម៉ូតូរបស់ខ្លួន គឺមិនមានកន្លែងសម្រាប់ឌុបនរណាបានទៀតនោះទេ គឺសល់តែកន្លែងអង្គុយតែបន្តិចប៉ុណ្ណោះ ជាមួយគ្នានេះដែរក្រោយឃើញតាមដែលគូលពេញម៉ូតូខ្លួនរួចហើយគេសង្កេតឃើញថាបរិសុទ្ធនោះពុំអាចដឹកនរណាទៀតបានឡើយសូម្បីតែនារីជាសង្សារបស់ខ្លួនក៏ត្រូវអង្គុយពីមុខដែរបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលសារតែភ្លើងប្រច័ណ្ឌបាទគឺកាលឡើងនឹងទឹកដីប្រទេសឥណ្ឌូនេស៊ីដែលសារគូស្នេហ៍មួយគូបាទខាងពីគេនារី តែប្រចាំជាមួយបរិសុទ្ធនោះបរិសុទ្ធដើម្បីបញ្ជាក់ពីសេចក្តីស្មោះត្រង់បាទចិត្តបរិសុទ្ធរបស់គាត់ក៏បានយកដែកគោដើម្បីដាំពេញកែបម៉ូតូតែម្ដងបាទចុងបញ្ចប់នេះព័ត៌មាននេះគុសុនធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលើកលែងខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងគ